នៅក្នុងរយៈពេល26ឆ្នាំចុងក្រោយក្លឹបបាល់ទាត់ព្រះខ័នលីកស្វាយរៀងសមាជិកលីកកម្ពុជាបានផ្លាស់ប្តូរឈ្មោះចំនួន5លើកពោលគឺនៅពេលបង្កើតឡើងដំបូងក្នុងឆ្នាំ1997ក្លឹបបានដាក់ឈ្មោះថានគរបាលយោធា SC លុះ10ឆ្នាំក្រោយមកនៅក្នុងឆ្នាំ2007ក្លឹបក៏បានប្តូរឈ្មោះទៅជាព្រះខ័នលីក SC6ឆ្នាំបន្ទាប់នៅក្នុងឆ្នាំ2013ក្លឹបក៏បានប្តូរទៅជាស្វាយរៀង SC 2ឆ្នាំបន្ទាប់នៅក្នុងឆ្នាំ2015ក្លឹបក៏បានសម្រេចប្តូរទៅជាព្រះខ័នលីកស្វាយរៀងនិងចុងក្រោយគេបង្អស់នៅក្នុងឆ្នាំ2023ក្លឹបក៏បានសម្រេចប្តូរទៅជាព្រះខ័នលីកស្វាយរៀង Football Club Echo ជាផ្លូវការដើម្បីស្របតាមការចុះបញ្ជីរបស់ក្រសួងពាណិជ្ជកម្មហើយនៅថ្ងៃសុក្រទី11ខែសីហាឆ្នាំ2023ចុងសប្តាហ៍នេះក្លឹបបាល់ទាត់ព្រះខ័នលីកស្វាយរៀង Football Club ក្រោមការដឹកនាំរបស់លោកប៉េបមូនូនឹងត្រូវបើកទ្វារកីឡដ្ឋានខេត្តស្វាយរៀងជាលើកដំបូងនៅក្នុងរដូវកាលថ្មី Cambodian Premier League រដូវកាល 2023-2024 ដើម្បីទទួលភ្នំពេញក្រោននៅវេលាម៉ោង 6:00 ល្ងាច។